បាទឯណាមើលជុំនេះទេបងជុំហ៎អាក្មួយស្រីវាកូនតូចផងបងឈ្មោះអីបងដោះម៉ាស់ទៅបងឈ្មោះប៉ែតភីហ៎បាទប៉ែតភីអឺថ្ងៃនេះបងមានបញ្ហាអីបងមានប្រសាសន៍មើលបងដូចជាមានបញ្ហាជាមួយកូនបកើតហ៎កូនបកកើតនិងកូនប្រសាបងមានសំណុំពរយ៉ាងម៉េចខ្លះហើយបងមានក្តីកង្វល់អីជុំវិញបញ្ហាការងារនឹងអូប្រអូនជួយដោះស្រាយខ្ញុំដែរកូនខ្ញុំហ្នឹងវាតាំងពីគាត់ស្គីគាត់ដល់6គេបាន7ហ្នឹងវាអត់ដែលស្គាល់ខ្ញុំវាអូនខ្ញុំសុំដល់ដៃស៊ីគេចាំរបស់ខ្ញុំវាអត់ដែលស្គាល់ដល់ដែរអីទេតាំងពីក្តីវាមានរឿងក្នុងគ្រួសារខ្ញុំមកអត់ដែលស្គាល់ខ្ញុំទេមានទៀតទៀតក្នុងគ្រួសារខ្ញុំចឹងណាអត់ដែលស្គាល់ខ្ញុំទេតោះមកហូតមកដល់ខ្ញុំសុំដល់ដៃស៊ីគេចាស់របស់ខ្ញុំអូគេអត់ស្គាល់ម៉ែអាហ្នឹងគាត់ឲ្យតែខឹងដកខឹងដកអញ្ចឹងហ្មងអីមិនខ្ញុំអត់ខឹងដកអញ្ចឹងទេបើបើគេស្គាល់ខ្ញុំខ្ញុំអត់ដកទេបើគេអត់ស្គាល់ខ្ញុំអត់ស្គាល់សោះណាអត់ស្គាល់សោះប្តីហ្នឹងពីមុនឈ្មោះអ្នកណាឈ្មោះខ្ញុំប៉ិនដល់លោកទេទេសិតឆេងឲ្យអង្ការលោកមកយកឈ្មោះហ្នឹងធ្វើទេទេសិតលើគេអ ó ពេលតែកូនបានទឹកខ្ចីលុយធនាគារឯកជនបងក៏ប្រគល់សិទ្ធផ្ទេរដាក់ឈ្មោះគេទៅឥឡូវនឹងដាក់ហើយដីនឹងប្រមាណកន្លែងដី2កន្លែង1ក្បាល45ម៉ែត្រ1ក្បាល25ម៉ែត្រដី2កន្លែងហើយសម្រាប់ចិត្តនឹងថាទៀមទាវិញនឹងប្រមាណកន្លែងខ្ញុំទៀមទាបងថាខ្ញុំទៀមទាបើគេស្គាល់ខ្ញុំខ្ញុំឲ្យបើគេអត់ស្គាល់ខ្ញុំខ្ញុំអត់ឲ្យអត់ឲ្យទាំងពីរនឹងចាបើតោះទីឯងបើសុខចិត្តគេខ្ញុំសុខចិត្តខ្ញុំដកមកខាងដកភូមិមួយគេឲ្យខ្ញុំអ្នកតាមសពតដៃភូមិអញ្ចឹងមានដី2ដីស្រែ1ដីភូមិ1បាទដីស្រែ1ដីភូមិហើយរឿងនេះដំណើររឿងនេះតែប៉ណ្ដឹងដល់ណាហើយណារឿងនេះនៅខ្ញុំដល់សាលាខេត្តដល់ស្រុកដល់ឡាស្រុកស្រុកដោះម៉ានដងស្រុកដោះម៉ានដងហ្នឹងហើយបើកូនសាខ្ញុំដោះម្ដងដែរតែខ្ញុំថាអនុញ្ញាតឲ្យហើយតែឥឡូវកូនគេគេមកអត់ស្គាល់ខ្ញុំដែរអញ្ចឹងទៀតអនុញ្ញាតឲ្យអូអនុញ្ញាតឲ្យថាហើយណាបងប្រុសមកដែរហើយណាមកមុខមកមកបងប្រុសមកមុខមកហើយខ្ញុំចង់សួរបងថាឥឡូវនេះឈ្មោះទាំងពីរកន្លែងនេះឈ្មោះទៅអាបងស្រីបងប្រុសហើយឥឡូវបងទៀមទាចង់បានវិញអូខេអត់ស្គាល់ខ្ញុំមកជាអូចំណាយហងរាប់ឆ្នាំហើយគេមិនដែលរៀបរលខ្ញុំមកខ្ញុំហៅមានស៊ីគេចរបស់ខ្ញុំមកគេស្គាល់ខ្ញុំខ្ញុំអេមកបើតើគេអត់ស្គាល់ខ្ញុំមិនអោយមើលពីរនាក់ហ្នឹងអាម៉េចអាមួយណាខ្លាំងជាងមួយណាខ្សោយហ៎ឯណាកុំភាសាឯងប្រុសហ៎អីវាអត់ដែរស្វែងគុំមកឯងទេចាតែខែចូលឆ្នាំដែរខ្ញុំដែរអត់ដល់ខ្ញុំមកដល់ផងមកដល់ពេលមានរបស់របរអីអីអីខ្ញុំអត់មើលបងសួរមកក្រោកមើលបងសួរបងសួរឯងណាដោះម៉ាស់បន្តិចតបងចង់ឃើញតើដីនឹងលោកម្ដាយបានឲ្យមែនទេបាទខ្ញុំសូមបាទតែបានធ្វើមកឲ្យតែអើយខ្ញុំមិនបន់មិនណាមុននឹងគាត់ផ្ដល់ឲ្យតើគាត់មានលក្ខខណ្ឌអីជាមួយប្អូនដែរឬក៏អត់កាលពីគាត់ឲ្យគាត់អត់មានលក្ខខណ្ឌអីមកគាត់ថាម៉េចគាត់ឲ្យឲ្យហ្មងទេបាទខ្ញុំសុំធ្វើអំណោយផ្ដាច់ដើម្បីកាន់កាប់ដោយថាប្រពន្ធខ្ញុំគាត់ចង់ឲ្យមានដាច់មុខអីចឹងអ្ហ៎ចុះបងសួរនៅពេលដែលលោកម្ដាយណោះគាត់មានគេគុណលើយើងហើយគាត់ឲ្យដីឲ្យយើងអញ្ចឹងតើយើងមានបែបតបគុណឯគាត់វិញទេអញ្ចឹងបីបាច់គាត់យកអាសាគាត់ថែទាំគាត់ល្មិចខ្លះមានទេរយៈក្រោយនេះវាអត់បានទេអ៊ំព្រោះឲ្យពេលឃើញមុខយើងដូចជាគាត់អត់ដល់ចេះ
ញញុំដាក់យើងផងគឺចាំបើឯងមិនញញុំបើគាត់មិនញញុំឯងមិនក៏មិនញញុំជុងការគាត់ឈឺគាត់អីទៅគាត់ញញុំមិនកាញ់គាត់ឃើញយើងណាគាត់ជេរនៅហ្នឹងបើតាមបងដឹងទៅឯងហ្នឹងក៏មិនមែនតាន់កូនល្អដែរបើតាមស៊ើបជាមួយនឹងអ្នកភូមិហ៎រឿងជ្រៅណាស់បាទអើកុំថាបងមិនដឹងបងដឹងភាពដែលគាត់មិនសុខចិត្តដែលគាត់មកជួបបងថ្ងៃនេះបងដឹងថាឯងមិនបានបំពេញកាតព្វកិច្ចល្អចំពោះគាត់ទេឯងធ្វើបកកនភាពសៅម៉ងដល់គាត់ច្រើនណាស់ពាក់ព័ន្ធទៅលើផ្លូវចិត្តរបស់គាត់មួយចំនួនទៀតកុំថាបងមិនដឹងណាបាទអើឥឡូវបងសួរឯងពីអ្នកហ្នឹងក្រោយពីលោកម្ដាយបានផ្ដាល់ដីពីកន្លែងនេះឲ្យតើប្អូនមានដីណាក្រៅពីនឹងទៀតទេខ្ញុំមានតែទិញក្រោយបានបន្តិចខ្ញុំមានប្រមាណកន្លែងតាមកន្លែងមកកន្លែងបូករឹងលោកម្ដាយពីរទៀតវា3អញ្ចឹងហ៎បាទអា3ហ្នឹងតើពីដុំដែលលោកម្ដាយឲ្យហ្នឹងស្មើនឹងដីឯងទិញហ្នឹងទេឬក៏ដីឯងទិញហ្នឹងតូចជាងធំជាងតូចជាងតូចជាងរងថ្ងៃកូនម៉ាណែកូន6អត់ទេ2អ្នកអូហើយកូន2បាទហើយចូលលោកម្ដាយនេះគាត់មានមុខរបរអីរងថ្ងៃកសិករហ្នឹងប្រកបមុខរបរអីចិញ្ចឹមគោចិញ្ចឹមទាស្ទូងស្រូវធ្វើចការចិញ្ចឹមគោចិញ្ចឹមស្រូវបាទឥឡូវបើលោកម្ដាយមានគំនិតចង់បានវិញតើបងអូនយល់ថាម៉េចខ្ញុំមិនមែនជាកម្មសិទ្ធិរបស់ខ្ញុំអូមិននៅលើប្រពន្ធខ្ញុំបើខាងគេខាងប្រពន្ធខ្ញុំខ្ញុំអត់មានសិទ្ធិសម្រេចអញ្ចឹងអាចុះបើជាគំនិតរបស់ឯងឯងថាម៉េចបងសួរឯងសិនចាំបងសួរបងអូនស្រីក្រោយគំនិតរបស់ខ្ញុំអត់ហ៊ានថាម៉េចបើខ្ញុំថាមានឯកសារទទួលស្គាល់ពីអាជ្ញាធរឃុំហើយអញ្ចឹងខ្ញុំក៏មិនដឹងថាឲ្យម៉េចអញ្ចឹងអានឹងវាធ្ងន់ជាងអាមិនដឹងថាម៉េចនោះបងខ្ញុំសម្រាប់ថាឲ្យប្រពន្ធខ្ញុំមិនឲ្យក៏ខ្ញុំឥឡូវបងឲ្យឯងសម្រាប់សិនចាំបងនិយាយមួយប្អូនស្រីឥឡូវលោកម្ដាយឲ្យពីកន្លែងបើកំណត់ឯងសម្រាប់ឲ្យគាត់វិញប្រមាណនិយាយមកបើយើងម្ដាយដឹងគុណគាត់ព្រោះខ្ញុំមានកូនតទៅទៀតទៅចែកកូនចែកអីតទៅមុខទៀតអត់ទេនិយាយអញ្ចឹងមិនបានបងនឹងសើរើទៀតអារឿងបញ្ហាហ្នឹងឬលោកម្ដាយមានប្រសាសន៍មិញថាផ្ទេរឲ្យឯងដើម្បីឲ្យឯងទៅមានលទ្ធភាពទៅខ្ចីលុយធនាគារឯកជនតើឯងមិនក៏ទៅបោកគាត់អញ្ចឹងហើយអ្នកភូមិមកភូមិនឹងមកសួរទាំងអស់ឡើយហ្នឹងកំលោកណ្ដាស់ប៉ុណ្ណឹងលោកចោលម្បានហ៎ខ្ញុំមានកណ្ដាស់មកសន្លឹកហ្នឹងខ្ញុំកើវាគ្មានគុណធម៌យកមកប្រើមិនកើតណាបោកប្រាស់គាត់ណាអ៊ំខ្ញុំធ្វើឲ្យក្រោយមួយរយៈមកបានខ្ញុំខ្ចីលុយធនាគារហ្នឹងឥឡូវអ៊ំសួរទេបងរងថ្ងៃបងមានដីប្រមាណខ្ញុំមែនបាទដីខ្ញុំកន្លះមហាត់នៅកូនម៉ាណែកូន6មហាត់ហ្នឹងនៅកូន6ទៀតអត់ទេខ្ញុំចែកូនខ្ញុំទាំងអស់ម្នាក់កន្លះហាត់ម្នាក់កន្លះហាត់ប៉ុន្តែឥឡូវនេះអាតនប់ខ្លួនចុងក្រោយនេះនៅប្រមាណនៅមហាតហើយចាក់ពីកន្លែងឲ្យតែប្អូននេះវាស្មើប្រមាណដីជាចូល90កង70កង ហើយច្រើនចាំពួកប្រមាណ45 100 110អត់ដល់ទេអ៊ំ110ខ្ញុំពោះហើយ110មុនមកហ្នឹងទៅពោះហើយអត់ទេខ្ញុំចែកខ្ញុំចែកខ្ញុំពោះហើយ45 110វា5000ការ៉េជាងចាអាហ្នឹងចង់បានមួយចាហើយចាំមកកន្លែងទៀតកន្លែងទៀតដីភូមិប្រមាណ25អានឹងចង់បានដែរនឹងចំណាយខ្ញុំចែកវានឹងមិនខ្ញុំណាបើខ្ញុំចង់គេស្គាល់ខ្ញុំមានចំណាយឲ្យបើគេអត់ស្គាល់ខ្ញុំសុំដកដកយកទាំងអស់នឹងទេអត់ទេបើថាចែកវាចែកបើលោកអ៊ំឯងវាចែកឲ្យព្រមព្រៀងគ្នាទាំងអស់ខ្ញុំសុំចិត្តគាត់ថានៅតែអត់ស្គាល់ខ្ញុំនៅម្នីអញ្ចឹងខ្ញុំអត់សុំចិត្តទេអញ្ចឹងហ៎ឥឡូវលោកម្ដាយទៀមទាអញ្ចឹងឯងពីអ្នកយល់ថាម៉េចចំពោះខ្ញុំអត់អីទេអ៊ំខ្ញុំមិនដាច់ឆ្លោះមួយគាត់ផងព្រោះគាត់មកឆ្លោះតែមួយខ្ញុំហើយខ្ញុំមិនហ៊ានចូលទៅជួបគាត់ដឹងខ្ញុំចំណងពខ្ញុំមិនឆ្លោះហើយសារមានក្នុងគ្រួសារខ្ញុំបើខ្ញុំមិននិយាយគឺមិនដឹងមានគ្រួសារខ្ញុំហ្នឹងអត់ដឹងណាណាតំណក់អ្នកណានាំរឿងបងឯងធ្វើមិនដឹងក្នុងគ្រួសារខ្ញុំអ្នកណា
ធ្វើភាសាមកអរឿងចេញមករឿងតែខ្ញុំប៉ះតិចតែវាបានវាដាក់ខ្ញុំដាក់ឡើងខុំប្តីតែខ្ញុំទេខ្ញុំចែកឲ្យវាដាក់ខ្ញុំម៉េចគិតម៉េចមកវាដាក់ខ្ញុំកូនណាកូនឯងមកឯងជួបប៉ណ្ដឹងអីមិនសុំតោះខ្ញុំដូចជាបើសិននិយាយថាការប៉ណ្ដឹងខ្ញុំអត់ដើសុំអីតែមួយដងសួរតែអ៊ំមិនគុំព្រៃខ្នងហ្នឹងណាសួរតែខ្ញុំដើមានដាក់ពាក្យប៉ណ្ដឹងទៅសួរបានឥឡូវចេះឥឡូវរឿងខ្ញុំហើយជាមានរឿងហ្នឹងបងខ្ញុំគិតថាចេះតិចណាឥឡូវដីដែលបងបានចែកជួនអីតែបន្តិចប៉ណ្ដឹងខ្ញុំឯងធ្វើមើលតែខ្ញុំចែកសោះខ្ញុំរុញតិចខ្លាចចូលដីតូនខ្ញុំរុញតិចណាឯងមកសួរម៉ែថាម៉ែម៉ែរុញតិចខ្ញុំធ្វើអីវាអត់ធានថោកមួយខ្ញុំទេវាខ្លាចសុំចិត្តប៉ណ្ដឹងខ្ញុំបានខំលៀងវាថាបើប៉ណ្ណឹងមកដល់ច្រែកគេឡើងខែកធ្វើបាបចិត្តខ្ញុំណាធ្វើបាបរហូតចិត្តខ្ញុំខ្ញុំ7-8ឆ្នាំហើយខ្ញុំបែរដងខ្ញុំចង់អញ្ញាស់ខ្ញុំធ្រុំហើយខ្ញុំស្រងធ្រុំអត់រួចខ្ញុំសុំចិត្តខ្ញុំមកឡើងមកជំនះខ្លួនឯងឲ្យជួយដល់ច្រែកខ្ញុំឲ្យវិញខ្ញុំតាទុកមកណារាល់ថ្ងៃខ្ញុំសឹងសឹងបែរដងខ្ញុំចង់អញ្ញាស់ហើយធ្រុំខ្ញុំថ្ងៃឥឡូវបងសនុំពោយ៉ាងម៉េចដើម្បីឲ្យបងបានស្រួលឡើងវិញមើលសនុំពោមើលខ្ញុំទទួលហើយខ្ញុំគិតសិនបងសនុំពោអីខ្លះឥឡូវបងនិយាយមើលបងសនុំពោមកខ្ញុំយ៉ាងម៉េចខ្លះមើលនិយាយមកឥឡូវខ្ញុំចំណងពោលោកអ៊ំខ្ញុំសុំដីកន្លះណាដីភូមិខ្ញុំឲ្យដីពីរកន្លែងយកមួយយកដីស្រែយកដីស្រែអញ្ចឹងអាប្អូននេះបើបងយកដីស្រែវាបានឯងខ្ញុំកូនវាចៅបងឯងដែរតើកូនវាមានលទ្ធភាពទេតើដីស្រែបានគេទិញណាដីវាលនេះដល់ឥឡូវខ្ញុំសួរសិនដីស្រែហ្នឹងកលាហានហ្នឹងឥឡូវវាតម្លៃប្រមាណដីស្រែកលាហាន20,000ជាង20,000ហ្មង20,100ហ៎ចុះ20,000ជាងមាន20,100 20,050ហ្នឹងឥឡូវបងសួរអញ្ចេះឥឡូវបើម្ដាយគាត់ចង់បានអញ្ចឹងហើយជំរឹះមាន2តោះណាបងយកទៅគិតទាំងអស់គ្នាគ្រួសារយើងណាជាគ្រួសារយើងជំរើសទី1ប្អូនបណ្ឌិតលទ្ធភាពបើលោកម្ដាយចង់បានបងនឹងនិយាយជាមួយនឹងលោកម្ដាយក្នុងតម្លៃលក់ក្នុងនាមម្ដាយនិងកូនអត់មាននិយាយទីផ្សារសេរីទេទី1ទី2គឺបងចង់និយាយថាដីស្រែនេះឯងត្រូវតែបំពេញកាតព្វកិច្ចជាកូនល្អតើក្នុងមួយឆ្នាំត្រូវបានផលប៉ុន្មានហើយយើងត្រូវឲ្យលោកម្ដាយប៉ុន្មានជំរើសមាន2ហ្នឹងតើបងអាចទទួលយកបានទេបងយកជំរើសមួយណាតែអានឹងដោយសារតែឆ្លោះគ្នាវាខាតបងអញ្ចឹងណាអញ្ចឹងបានថាថ្ងៃនេះយើងបញ្ចប់បញ្ហាទាំងអស់គ្នាតើណាអញ្ចឹងដើម្បីបញ្ចប់បញ្ហាខ្ញុំដាក់ជំរើសពីរនេះតើបងទទួលយកបានទេទី1ឲ្យអាប្អូនប្រុសប្អូនស្រីនេះវាគិតមើលបើវាស្រឡាញ់ស្រីនឹងដែរលោកម្ដាយចង់បានហើយចង់បានលុយតំណប់ខ្លួនដល់យកដីនេះវិញអញ្ចឹងអាចនិយាយតថ្លៃជាមួយនឹងលោកម្ដាយក្នុងតម្លៃណាមួយដែលបងទទួលធ្វើជាសាក្សីក្នុងការសម្របសម្រួលនេះដែលមិនគិតតម្លៃដោយទីផ្សារសេរីទេគឺគិតតម្លៃលក់រវាងម្ដាយនិងកូនទី1ទី2គឺបើតិនទៅទុកស្រែនឹងមិនមានការលក់ដូរទេតើឯងត្រូវឲ្យផលទៅលោកម្ដាយនៅពេលដែលឯងស្ទូងបានប្រចាំឆ្នាំនោះតើឲ្យផលទៅលោកម្ដាយប្រមាណភាគរយដែលផលទទួលបានសម្រាប់លោកចិញ្ចឹមជីវិតដែរជំរើសពីរនេះបងចង់បានមួយណាខ្ញុំជូនបងមុនបងជាអ្នកមានប្រសាសន៍ចោះឥឡូវលោកអ៊ំខ្ញុំសុំនំពោឲ្យខ្ញុំយកដីភូមិចោះដីពីកន្លែងហ្នឹងទុកដីស្រែឲ្យកូនបានចិត្តតែយកចឹងចុះបងតែឆ្លងខ្ញុំឆ្លងបងមិនឆ្លងក៏ខ្ញុំលេងឆ្លងដែរដីភូមិខ្ញុំតរួចពីបែដងខ្ញុំលេង
អាឥឡូវចាំឯងឃើញឯងឃើញឯងធ្វើឲ្យម្ដាយគាត់យំអញ្ចឹងឥឡូវអញ្ចេះឥឡូវដីទាំងពីរនេះដីស្រែនិងដីភូមិមួយណាធំជាងបងសួរម្ដាយចែកឲ្យនេះដីស្រែធំជាងអ៊ំដីស្រែធំជាងដីភូមិដីភូមិតែ13កង13អា13អាមើលស្មើប្រហែលការ៉េវ៉ៃគុណមើលធៀនេះវា1300ម៉ែត្រការ៉េអ៊ំ1300ម៉ែត្រការ៉េទេណាហើយចំពោះដីស្រែគឺកលហាត់បាទអាឥឡូវឯងសម្រាប់ចង់បានមួយណាបងសួរឯងអត់មានត្រូវអីត្រូវយករបស់ម្ដាយទេលោកម្ដាយត្រូវការត្រូវតែឲ្យគាត់វិញពីព្រោះឯងគ្រប់លក្ខខណ្ឌមិនបានគ្រប់គ្រាន់ជាមួយនឹងជីវិតជាមួយនឹងភាពស្រឡាញ់របស់គាត់ចំពោះឯងហើយរឿងឯងជ្រើសជាងនេះទៀតតែបងមិនយកមកនិយាយទេបងគិតថាទុកកិត្តិយសឲ្យឯងក្នុងគ្រួសារចោះតាន់មិនមែនបងមិនដឹងទេណាបាទបងបានប្រាប់ឲ្យថានៅក្នុងខេត្តនេះ170,000គ្រួសារមានបងមួយសំណុំរឿងដែលបងមុននឹងយកមកដោះបងបានដឹងរួចទៅហើយនៃចរិតនៃសំណុំរឿងនោះបាទទោះជាមានกระดาษមកស្លឹកនឹងនាំគ្នាធ្វើមកថាតាមច្បាប់ក៏ដោយបងដឹងទៀតថាกระดาษនឹងជីចោពេលខ្លះនាំគ្នាលួចរបស់គេកុំថាបងមិនដឹងណាអញ្ចឹងឥឡូវលោកម្ដាយមុននឹងឲ្យឯងដោយសារតែមើលចិត្តឯងដែរឯងយកចិត្តទុកដាក់នឹងជីវិតគាត់ដែរឬក៏អត់ឥឡូវឯងមានតការប្រមាថការទៀនដល់គាត់គាត់សម្រេចចិត្តថាត្រូវយករបស់គាត់ដែរឲ្យឯងវិញនោះខ្លះឥឡូវដីស្រែនឹងដីចំការតើប្អូនចង់បានមួយណាដីស្រែនឹងដីភូមិខ្ញុំសូមអត់មានយោបល់អូមិនដឹងទុកឲ្យខាងអាមកបងស្រីឡើងនេះជាគេមកដាក់ខាងគេអាបាននិយាយម៉ាត់ណាម៉ាត់នឹងណាបាទអ៊ំប៉ុន្តែកុំឲ្យប្រពន្ធសម្រាប់ឲ្យស្រាប់តែទៅដល់ផ្ទះជេរប្រមាថប្រពន្ធណាអត់ទេអ៊ំអានិយាយឲ្យច្បាស់ឯងជាមន្ត្រីផងអត់ទេបាទអ៊ំអាបានបងស្រីឡើងមកលោកម្ដាយលោកទៀមទាអញ្ចឹងឯងបានស្ដាប់បងនិយាយហើយតើប្អូនយល់យ៉ាងម៉េចបងប្រាប់ណានឹងគឺជាស្រីទី1ដែលជូតទឹកភ្នែកឲ្យឯងនៅពេលដែលឯងកើតមកហើយស្រីនឹងគឺមិនក្បត់នឹងឯងទេអ្នកដតីអាចក្បត់ឯងតែស្រីម្នាក់នេះអត់ក្បត់ឯងទេបេះដូងគាត់មានឯងជានិច្ចរហូតដល់ថ្ងៃគាត់ស្លាប់ចាំចាឥឡូវបងចង់បានសម្ដីពីឯងតើឯងយល់យ៉ាងម៉េចចិត្តខ្ញុំអត់ឲ្យទេលោកអ៊ំមិនឲ្យគឺមិនបានមិនឲ្យគឺមិនបានចាំមិនឲ្យគឺមិនបានបងត្រូវប៉និតឡើងវិញទាំងអស់ថ្មីស្បិតតែប្អូនមានលិខិតនឹងក៏ដោយបងត្រូវជឿលើសម្ដីលោកម្ដាយដែលពាក់ព័ន្ធនឹងការមុននឹងការផ្ដោតសិទ្ធិនេះឲ្យប្អូនបើប្អូនមិនឲ្យលោកម្ដាយចេញទៅវិញនឹងទៅប្រព័ន្ធច្បាប់ដើម្បីដាក់ដីការការពារដីនេះអត់ឲ្យប្អូនប្រើទេប្អូនកុំច្រឡំហើយលោកម្ដាយអាចមកយកអង្គពីសាលាខេត្តបងឲ្យគាត់ហូបតែប្អូនគឺអត់ត្រូវឲ្យប្រើព្រោះប្អូនគ្មានគុណធម៌ជាមួយលោកម្ដាយលោកម្ដាយផ្ដាល់ឲ្យប៉ុន្តែឯងគ្មានចិត្តជាមួយនឹងគាត់វិញចាំសម្ដីបងប្រើនៅពេលនេះមិនមែនច្បាយខេត្តទេណាគឺប្រើក្នុងឋានៈជាបងឯងម្នាក់នៅក្នុងក្រុមគ្រួសារដែលប្អូនកំពុងតែងប់ងល់ហើយបាត់គុណធម៌ចាំឯងដឹកនឹងឯងជាស្រីទី1ដែលផ្ដល់ជីវិតនឹងកំណើតរបស់ឯងមកដោយគ្មានវិជ្ជវេជាមួយឯងមកបន្តិចណាសោះអ្វីដែលជាការតបសងគុណឯងចំពោះគាត់គឺគ្មានគាត់ឲ្យឯងមិនបានបំពេញកាតព្វកិច្ចជូនគាត់ពេលដែលគាត់សុំវិញឯងមិនឲ្យតើឯងកូនប្រភេទណាអសូរតែលោកម្ដាយយកវិញទាំងអស់ចោះគឺយកត្រឹមតែក្នុងចំណែកណាមួយដែលតាមអ្វីដែលគាត់ខឹងថ្ងៃនឹងទាថាយកសង្ស័យស្អែកឲ្យវិញផងមិនដឹងបើទៅថ្វាយគុំគាត់នោះត្រូវយល់ចាំថ្ងៃនឹងគាត់និយាយថាយកអញ្ចឹងចំពោះមុខបងតែទៅវិញបើថ្វាយគុំប្រហែលជាឲ្យវិញផងមិនដឹងអាសម្រាប់ទៅឥឡូវលោកម្ដាយទៀមទាថាស្រែទុកឲ្យឯងអាស្រ័យផលចិញ្ចឹមកូនតែដីភូមិគឺគាត់សុំវិញបងយល់ថាម៉េច
បងនៅតែសម្រេចទេទោះជាឯងគិតមិនក៏បងនៅសម្រេចបងប្រើតួនាទីក្នុងនាមជាបងឯងនៅក្នុងគ្រួសារមិនឲ្យក្រុមគ្រួសារយើងបងប្អូនយើងកូនក្មួយយើងបាត់គុណធម៌បាត់បង់តម្លៃពិតនិងភាពថ្លៃថ្នូររបស់ជនជាតិយើងដាច់ខាតនឹងបងប្រាប់ហើយបើឯងមានអីឯងប្រដឹងមកចោះបងប្រើប្រាស់ឋានានុក្រមគ្រួសារនឹងបងមិនទាន់និយាយពីអត្តចរិតប្តីឯងដែលមានបញ្ហានៅក្នុងគ្រួសារអាចកំបាំងក្នុងគ្រួសាររបស់លោកម្ដាយដែលលោកម្ដាយទៅយំប្រាប់បងអស់រឿងរ៉ាវទាំងអស់ផងឯងកុំថាបងមិនដឹងណាណាឲ្យដឹងឲ្យច្បាស់លោកម្ដាយឯងស្ទឹងស្ទុះបេះដូងថាបងខ្វាត់ទេណាដែលគាត់ទៅយំរៀបរាប់ពីអំពើទុកសោករបស់គាត់ប្រាប់បងក្នុងឋានៈបងជាកូនម្នាក់នៅក្នុងគ្រួសារតើឯងមិនបានគិតដែរឬក៏អត់សម្រាប់ចិត្តទៅមកចិត្តបងប្រាប់ហើយតើមុននឹងចូលនៅកន្លែងវេទិកានេះគឺបងត្រូវប្រើទូនីតិ2ទី1គឺក្នុងនាមអភិបាលខេត្តក្នុងនាមអ្នកអនុវត្តច្បាប់ទី2បងប្រើប្រាស់ឋានានុក្រមគ្រួសារក្នុងនាមបងជាបងឯងគ្រាន់តែមានទូនីតិជាចៅហ្វាយខេត្តតែប៉ុណ្ណោះនៅក្នុងគ្រួសារឥឡូវបងឃើញពួកឯងធ្វើអញ្ចឹងតើបងឈោមើលឲ្យលោកម្ដាយគាត់ផ្ទុះបេះដូងហ៎បើអាប្អូនប្រុសបងមិនទាន់និយាយរឿងនេះទេហើយស្មាបងមិនដឹងហ៎ហើយធ្វើស្អីក៏បងដឹងហ៎អញ្ចឹងលោកម្ដាយឯងផ្ទុះបេះដូងដោយសាររឿងឯងហ្នឹងឯងកុំច្រឡំជាមួយបងមកឆ្លើយម្ដងទៀតឲ្យបងសម្រេចចិត្តរបៀបម៉េចបើឯងមិនហ៊ានសម្រេចចិត្តឲ្យប្តីឯងសម្រេចឲ្យអាប្អូនប្រុសវាអ្នកសម្រេចនិយាយមកទៅឥឡូវខ្ញុំទុកឲ្យគ្រូខ្ញុំគ្រូសាខ្ញុំសម្រេចចិត្តបានមកអាប្អូនប្រុសឡើងលោកម្ដាយទុកដីស្រែឲ្យដីភូមិទៅលោកតើឯងយល់ថាម៉េចចូលខ្ញុំសុំចេះតិចបានទេអ៊ំដីភូមិមកគិតទៅវាពីរភូមិហើយពីលើកទី1ភូមិលើកទី1ខ្ញុំក៏បានជួលអិចជួលគេរែកផងតំបោកធំធំហើយខ្ញុំចំណាយដើមមួយហើយមួយទៀតដូរអាហ្នឹងមិននៅកន្លែងថ្មីមិននៅកន្លែងថ្មីគឺដីជ្រៅខ្ញុំក៏បានជួលឡានជួលដីឡានគេចាក់ដីភូមិហ្នឹងមានប្រមាណកន្លែងតំបងឡាយគឺគាត់ឲ្យតាណាគាត់ឲ្យអាពីមុនអាលើកទី1គឺគាត់យកវិញហាយកម្ដងហើយឲ្យលើកទី2ទៀតអាលើកទី2បាននេះថាការដោះដូរឯងដោះដូរជាមួយអ្នកណាដោះដូរជាមួយអាភូមិចាស់ភូមិមុនហាគាត់យកភូមិចាស់ឲ្យភូមិថ្មីមកឯងវិញបាទប៉ុន្តែនៅតែដីគាត់ដដែលទេបាទហាឥឡូវគិតថាដីគាត់ដដែលហ្នឹងគាត់ឲ្យនៅកន្លែងផ្សេងគាត់នៅតែដីគាត់ដែរប៉ុន្តែគាត់ថាយើងមានការអភិវឌ្ឍដីហ្នឹងណាចំណាយលុយកាក់ខ្លះហ៎បាទហាផ្ទះធ្វើចំកដាដីទេផ្ទះហ្នឹងឥឡូវខ្ញុំអត់បានដំណឹងទេអ៊ំខ្ញុំមកឆ្ងាយពីកន្លែងព្រោះភូមិចាស់ហ្នឹងនៅភូមិមុនដីមុនហ្នឹងដីដែលគាត់ចែកឲ្យហ្នឹងវានៅឆ្ងាយពីផ្សារឆ្ងាយពីភ្លើងឆ្ងាយពីផ្លូវឥឡូវដីហ្នឹងបងអូនបោះបង់ចោលហើយដីភូមិហ្នឹងខ្ញុំទិញបានដីមកកន្លែងនៅក្បែរផ្លូវហេបងសួរបងសួរថាតើដីដែលលោកម្ដាយឲ្យដីភូមិហ្នឹងតើយើងរងថ្ងៃអាស្រ័យនៅទីហ្នឹងទេអត់បាទតើបានធ្វើអីទៀតផងអ៊ំអត់បានធ្វើអីទេអត់មានពាក់ព័ន្ធមួយលំនៅឋានអីលើហ្នឹងទេអត់ផងហាគាត់ថាលោកម្ដាយឲ្យតែប៉ុណ្្នឹងកាលពីមុនកាលពីគាត់ឲ្យខ្ញុំយកផ្ទះខ្ញុំមិនដឹងធ្វើផ្ទះនៅលើហ្នឹងហើយដល់ក្រោយមករូផ្ទះហ្នឹងហើយបាទក្រោយមកខ្ញុំទិញដីគេបានហើយបានខ្ញុំរូផ្ទះហ្នឹងមកធ្វើលើដីដែលបងទិញបាទឥឡូវគាត់ទាមទារដីគាត់នឹងវិញបាទអាអញ្ចឹងបើយើងប្រើផងឲ្យគាត់ទៅទុកធ្វើស្អីនេះគង់តែប្រើទេអ៊ំព្រោះតែមុខគាត់មានកូនមានអីតលមុខទៀតអ៊ំដឹងឥឡូវឯងសម្រេចចិត្តរបៀបម៉េចបើលោកម្ដាយថាអញ្ចឹងប្រពន្ធឯងប្រគល់សិទ្ធិសម្រេចលើឯងឥឡូវខ្ញុំមិនអ្នកសម្រេចនៅលើទុកឲ្យអ៊ំជាអ្នកសម្រេចអ៊ំហ៎បាទអ៊ំថាឯងត្រូវតែបំពេញបំណងលោកម្ដាយជីវិតចុងក្រោយរបស់គាត់កុំឲ្យគាត់ហូរទឹកភ្នែកអ៊ំសម្រេចប៉ុណ្្នឹងតើឯងត្រូវធ្វើម៉េចតាមតែអ៊ំសម្រេចអ៊ំសម្រេចអញ្ចឹង
ខ្ញុំសម្រាប់បំពេញបំណងលោកម្ដាយអ្វីដែលជារបស់លោកម្ដាយលោកម្ដាយឲ្យប៉ុណ្ណាយកប៉ុណ្ណឹងរបស់ដែលគាត់ចង់បានវិញឲ្យគាត់វិញអ៊ំសម្រាប់អញ្ចឹងលោកយាយលោកតាខ្ញុំគិតអញ្ចឹងឯកភាពអត់បើឯកភាពសុំផ្ទះដៃមួយអញ្ញាធិឃុំតែគ្រាន់តែខ្ញុំសុំបន្តិចអ៊ំដូចថាសុំអាកូននយោបាយដែលខ្ញុំបានអភិវឌ្ឍអីពីកន្លែងហើយអត់មានដូចចំណាយចោលទេអស់ប្រហែលវាពីមុនមកវាអត់អស់ច្រើនដែរមកយូរឆ្នាំដែរគិតយកការប្រាក់ពីម៉ែទៀតអញ្ចឹងអត់អីទេអ៊ំគិតទៅអស់ចូលហើយជា1000អីហ្នឹង1000បាទអស់1000ណាបាទអ៊ំធ្វើរឿងអីហ្នឹងបាទហើយបងម៉ែមិនឲ្យ1000ហ្នឹងទេមិនដាច់ចលៃហ្មងអញ្ចឹងហ៎អញ្ចឹងអីបងសួរឃើញថាដែរបើសិនជាអ៊ំថាបើធ្វើមិនសមតែធ្វើតាមហ្នឹងអ៊ំមិនមែនគិតរឿងសមសមទេអ៊ំគិតពីរឿងបញ្ហាគុណធម៌ឯងត្រូវដឹងថាអាភិបគុណធម៌នេះលោកឪពុកអ្នកម្ដាយលោកវិលទៅមិនមកវិញនោះយើងទាំងអស់គ្នាជាអ្នកបន្តហើយបើសិនជាពូជក្របយើងដែលនៅសេសសល់គ្មានគុណធម៌បន្តទៅទៀតនោះតើកិត្តិយសជំនឿរបស់យើងនឹងទៅដល់ណាណាដកតើខ្ញុំទៅពេលអាកូនផ្សេងផ្សេងគាត់នៅឲ្យដដែលគាត់មានដកណាខ្ញុំនៅពឹងពាក់តើកូនចិត្តខ្ញុំព្រោះកូនមួយដល់6ដល់ខ្ញុំ6មើលណាលើកដៃមើលហើយសិតតស្រីទាំងអស់បងស្រីទាំង6ហើយចៅប្រមាណហើយថ្ងៃនេះចៅ9 10ហើយ10ជិត10ហើយតែអង្គុយចាស់បានហើយតាអ៊ំឃើញហើយតាហើយអញ្ចឹងអា5នេះវាយកចិត្តទុកដាក់មួយបងហ៎តែបើខ្ញុំគិតទៅបើ6ហ្នឹងមួយថ្ងៃបាយម្នាក់តែ3សព្រាវាគិតទៅវាបងហូបអត់អស់ទេនេះមកពេលចាប់មកបាយម្នាក់មួយចានចកើមួយចានចកើមកចាក់ដាក់ចានធំមួយហើយសម្លម្នាក់3វែក3វែកមកមកដៃហូបអស់ទេហើយបងគិតថាពួកឯងដល់អត់មានខ្វះលទ្ធភាពប៉ុណ្្នឹងទេបងហើយពួកឯងគួរតែធ្វើមិនក៏មិនត្រូវធ្វើបងណាអ៊ំសួរទាំងមើលទាំងអស់នេះមិនក៏មិនត្រូវធ្វើណាខ្ញុំហត់ខំមកពីធំឯងគាត់កាយកាយដីខ្ញុំណាឡើងធ្វើទៅមកចាយកូនដល់ពេលកូនបានមានប្រៃមានប្រព័ន្ធអត់ស្គាល់ខ្ញុំលីវាស្គាល់តែអ្នកណាស្គាល់តែប្រៃវាប្រៃវាប្រៃវាលោកអត់ចាយតាចិត្តដឹងអញ្ចឹងដល់ពេលឲ្យយើងបកកើតវាវាអត់ដឹងហើយបងមានបានប្រាប់វាទេយើងកាលបងអត់ប្រាប់បានវាអត់ដឹងថាបងចង់បានអីចង់ណាប្រាប់ដឹងទៅអស់ហ្នឹងបើនិយាយទៅសាច់រឿងវិញឆ្ងាយទៅបងកើតទៅអញ្ចឹងឯងត្រូវដឹងបងជាឆ្ងល់អ្នកខ្លះអានេះបងនិយាយបន្តិចព្រោះរឿងហ្នឹងបងនិយាយម៉ាត់ទៀតចប់ហើយហើយនិយាយបន្តិចស្ដាប់អ្នកខ្លះស្រឡាញ់កូនគេអត់ដឹងថាម៉ែគេយ៉ាងម៉េចអាហ្នឹងរឿងដែលអ៊ំដោះថ្ងៃមុនអញ្ចឹងបាទអូនស្រីមកប្រាប់ថាអ៊ំមុននឹងខ្ញុំស្រឡាញ់គាត់ខ្ញុំប្រាប់គាត់ថាម៉ែខ្ញុំកាចអញ្ចេះហើយខ្ញុំអញ្ចេះគាត់ថាថាស្អីគួរស្រឡាញ់គ្នាទៅកោះដល់ពេលបានកូនពីរងួយចាប់កតុយម៉ែខ្ញុំរហូតម៉ែខ្ញុំខុសអញ្ចេះម៉ែខ្ញុំខុសអញ្ចោះអានឹងអត់ល្អទេពាក្យនឹងគឺពាក្យមិនពិតណាខ្ញុំទៅទីណោះគាត់ទេកូនខ្ញុំតាំងពីនេះមកគេថាទេព្រោះនៅបានតែគេចាំគេគេអត់មានតែម៉ែណាចាំគេទេគេនិយាយចាំតែម៉ែណាចាំទេពាក្យនេះនឹងបានមកពីណាម៉ែចេះតែលើកចេះយកមកដាក់ស្អរខ្លួនឯងអាគេអាក្រក់ដល់រហូតខ្លួនឯងហ៎បងកូនស្អរកូនឆ្លងម៉ែឆ្លងអ៊ំវាប្រហែលទៅចូលបាយយកដល់យកទឹកឲ្យម៉ែអ៊ំ7ឆ្នាំតែគួរម៉ែថាម៉ែម៉ែសុខសប្បាយអត់ដូចតែខ្ញុំដាក់ពាក្យបណ្ដឹងៀបដឹងៀបដឹងសួរអ៊ំមិនឃុំខ្ញុំដែរមានពាក្យបណ្ដឹងមកសន្លឹកដល់អ៊ំហ៎មិនដែរសោះអាហ្នឹងស្អត់ដៃបានចេះបងចប់ហើយស្ដាប់សិនដាក់សុំទោសអារឿងនឹងនិយាយគ្នាឆ្អែតតែឈប់និយាយក្រោយពីដោះនឹងទៅឈប់និយាយរឿងនឹងហ្មងតើណាឥឡូវចេះចោះរងថ្ងៃឯងមានកូនម៉ាណែ
ញុំ2នាក់អូន2នាក់ហើយចុះក្មួយស្រីវាមុខមានមុខរបរអីនៅផ្ទះមើលកូនផ្ទះមើលកូនអាផ្ទះលើកូនធ្វើការងារផ្ទះការងារផ្ទះហើយដីភូមិដែលលោកម្ដាយឲ្យនឹងភូមិចាស់ឬមកភូមិថ្មីនឹងក៏មានការចំណាយលុយខ្លះដែរមែនទេបាទអូចំណាយលុយខ្លះដែរហើយឥឡូវហ្នឹងគឺគិតថាបើសិនជាឲ្យភូមិចាស់ទៅលោកម្ដាយគឺតើតើមានគាត់ចេញថ្លៃចំណាយលើដីនឹងកន្លងមកខ្លះបានបងប្អូនស្ងប់ចិត្តតែអីបាទអ៊ំប្រហែលទៅបានស្កប់ចិត្តប្រាប់បងមើលខ្ញុំចំណាយអស់ហើយ1000បានប៉ុណ្្នឹងហ្នឹងក៏បានខ្ញុំចង់មើលលោកម្ដាយមើលមានសាច់ឈាមប្រហែលតែ1000ហ្នឹងតើវាទៅរួចទេមើលបងសួរចុះបើ500បានទេអាណិតគាត់បានទេថ្លៃនឹងជួសថ្លៃដែលឯងប្រើប្រាស់នឹងធ្វើបន់ជាមួយគាត់500ទៅបើថាអស់1000ហើយយកតែ500បានហើយឡូខ្ញុំសុំទីដល់គាត់បើយកលុយខ្ញុំអត់ជាដៃធំហ្មងអេកុំអាតន់នៅស្ងៀមគេកំពុងដោះបងឯងនៅស្ងៀមសិនខ្ញុំសួរតែម្ខាងឯងកុំទៅបានដែរឬក៏អត់ហឹមបាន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 500ក៏បានដែរអញ្ចឹងណាបាទអ៊ំបាទលោកមិនឃុំឯណាអ៊ំមិនឃុំបាទភូមិបាលស្រុកទឹកឈូធ្វើកំណត់ហេតុពេលទេនៅក្នុងល្ងាចនេះដីភូមិមកឲ្យកម្មសិទ្ធិបងស្រីវិញតាន់បាទផ្ទេមកវិញទាំងអស់ដីភូមិតាន់ណាបាទថោណាបងសុំ500យកមកឲ្យបងប្រុសជំនួសបងស្រីបញ្ចប់សំណុំរឿងនេះត្រឹមប៉ុណ្ណេះហើយឯងត្រូវចេះឈ្ងោកអើតយកអាសាប្រណិប័តជាមួយនឹងសុខទុក្ខលោកម្ដាយផងក្រៃលោកកូនឯងបានឃើញគំរូនេះនៅពេលដែលឯងចាស់វាធ្វើត្រាប់តាមឯងឯងនឹងសុខមុនថ្ងៃដែលឯងវិលលែងមកវិញតាន់បាទអើបើឯងធ្វើអញ្ចឹងហ่ะវាមិនដាអាណាដាំពោតចេញផ្លែល្ងដាំពោតវាបានផ្លែពោតទេមិនចេញល្ងទេអញ្ចឹងហើយបានចាស់យើងពីដើមខែសនមណ្ដៅតែងតែរៀបចំនំចំណីកត្រកសំភារៈឲ្យកូនទៅថ្វាយគុំលោកយាយលោកតាណាដល់ខែសនមណ្ដៅហើយចេះមួយចុះពីរអាហ្នឹងមិនមែនគឺន័យហ្នឹងដើម្បីឲ្យយើងទម្លាប់ដល់ពេលយើងចាស់ទៅកូនយើងធ្វើអញ្ចឹងដាក់យើងពេលស្លោឆ្ងាញ់លឹងយកទៅឲ្យគាត់ដល់ពេលកូនយើងឃើញណែម៉ែការលោកយាយនៅស្លោឆ្ងាញ់ដួសទៅឲ្យអញ្ចឹងយើងក៏ត្រូវធ្វើអញ្ចឹងដែរហើយបើឯងធ្វើអញ្ចឹងតើកូនឯងនៅពេលដែលធំទៅវាធ្វើអញ្ចឹងដាក់ប្អូនតើប្អូនថាជាកំហុសអ្នកណាឲ្យទៅប្អូនប្រុសជាកំហុសអ្នកណាកំហុសឯងហ្នឹងហើយពួកឯងដាំពោតវាមានបានផ្លែល្ងហើយដាំមកបានផ្លែពោតហ្នឹងហើយរឿងវាអញ្ចឹងដែលបងចង់និយាយតើនេះបាទតើនេះនៅបាទអឺហើយរឿងទាំងមើលខុសឆ្គងកន្លងមកដែលលោកម្ដាយប្រាប់បងបងអត់សួរទេថ្ងៃនេះតើឯងដឹងដល់ខ្លួនឯងឲ្យបងសុំឈប់ណាតើនេះបាទអើឈប់កុំឲ្យមានទៀតសម្ដីនេះក្នុងនាមជាបងម្នាក់ប្រាប់ឯងណារឿងនេះបើបងមិនយកមកដោះចេញពីបងខុតពីបងវានឹងបន្តដំណើរឆ្ងាយណាស់ហើយវាអាស្រូវណាស់តើពូជពងវងតកូលរបស់យើងខ្លាយទៅយ៉ាងណាណាដោយសារដេញតែងតួយើងឆ្លោះជាមួយលោកម្ដាយនោះណាកូនឯងធំទៅមានណាហ៊ានចូលចិត្តគេថាហ្នឹងកុំឲ្យវាដដើមយាយវាឧបធោឲ្យបាទណានៅតាមជនបទគឺអញ្ចឹងណាសុខសាយណាពីដើមភូមិដល់ចុងភូមិណាបងនិយាយនឹងពីរស់ណាស់ស្ដាប់តននេះនៅបាទអើឥឡូវឯងទៀមទាថាវិការនេះពីលោកម្ដាយបងជាអ្នកចេញឲ្យក្នុងនាមជាបងជំនួសលោកម្ដាយអរគុណអ៊ំណាបងខ្ញុំចេញជំនួសបងតនេះហើយឲ្យបងរំលត់នៅការខឹងក្រោតជាមួយកូនទៅហើយឲ្យពោឲ្យជ័យវាទៅហើយសំណុំរឿងនេះត្រូវបញ្ចប់នៅក្នុងថ្ងៃនេះត្រឹមខ្ញុំដោយមានកំណត់ហេតុតម្កល់ទុកនៅឃុំគ្មាននិយាយអីរឿងលើសពីនឹងតទៅទៀតអ៊ំមិនឃុំអ៊ំត្រូវធ្វើជាលោកឪពុកមួយនៅទីនោះបាទលោកយាយលោកតាខ្ញុំដោះប៉ុណ្្នឹងបានទេបើបានឯកភាពមួយមើល